សូមឲ្យបងដោះប្រាប់រូបស្រីបើសិនប្របងបញ្ញាអ្វីអាស្រ័យសូមសួរឲ្យលោកបងឆ្លើយសួរចោះកាយសួរចោះអញចប្រុសចាំត្រានត្រើយណែឯងឲ្យសួរខ្ញុំនឹងឆ្លើយបង្ហើបបង្ហើយបង្ហាញការចង់សួរមួយខ្ញុំឆ្លើយមួយសួរពីរបីសួរមកក្រាណែឯងចង់សួរកន្លែងណា8ទិសាណាណាស្រីគេសួរថាក្រោមនៅសំណុកអាលើការຕົកបាសជើងបាសដៃស្អីគេខ្ញុំសួរថាក្រោមដេកសំណុកចាក់អាលើការຕົកបាសជើងបាសដៃទេខ្ញុំធ្លាប់អង្គើទាំងអស់កុំនិយាយញ៉ៃញ៉ៃខ្ញុំសួរធម្មទៅណាងមកសួរបើសិនប្របងឯបញ្ញាវ័យសំបងណាស្ដី5ស្រីយើផងក្រោមនៅសំណុកអាលើការຕົកបាសជើងបាសដៃមិនមែនបាសធម្មតាបាសខ្វាយខ្វាយណែអត់ដល់ខ្វាយខ្វាយទេលើកជើងលើកដៃស្រីសង្ហាខំប្រឹងរហូតចង្កេះមិនឲ្យលបេះពីចវ៉ាស្អីចេះណ៎ឯងមិនដឹងកន្លែងណាហៅថាគេខំចែវទូកមិនឃើញទេអទូកវានៅនឹងអតែអាអ្នកចែវនេះបាសជើងបាសដៃអូអូអូចាំចូលក៏ល្មួលឯល្មួលម៉ែល្មួលឯល្មួលម៉ែអើអត់ដែរចែទូចទេតើបើទោះគាត់យល់ហើយប៉ុន្តែចែទូក៏វាមិនល្មួលដល់ប៉ុណ្្នឹងដែរគេដាក់អាដែងល្មួលមើលតែអន្ទង់តណើបហើយអន្ទង់តណើបអូអូតិចតិចគេគាំងគេតិចគាំងគេចង់ជ្រុលចង់ជ្រុលអីហ្នឹងអូយកមិនបាទមកឈរកន្លែងនេះមកអេខ្ញុំអត់ខ្លាចទេខ្ញុំអ្នកចែទូពីមុនខ្ញុំរត់តែក្បាលទូឯងអញ្ចឹងចាខ្ញុំអ្នកកចែហើយបញ្ជាទូហើយស្អីបងឯងអ្នកភ្លុំកចែណែឈ្មោះអីទូខ្ញុំឈ្មោះមានកន្ត្រប់មានរិទ្ធអេទូខ្ញុំមហារំអិលថៃតក់មានរិទ្ធកុលអលីលអលម៉េះវាមិនដែលឯងស្អីបងឯងអ្នកបជាកចាយអីទូខ្ញុំមកចេញទៅផ្លូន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 ដល់ទីភ្លុចស្អីគេទូលសោភ្លុចហ៎អាវាទៅដល់បុកច្រាំងកងពាន់ទី1អូខ្ញុំមិនជឿថាបងឯងមានកម្លាំងប្រលាំងដល់ប៉ុណ្្នឹងឯងកុំឥឡូវអបមាថាខ្ញុំរមក្បាលទូកញ៉ាំខ្ញុំបងឯងអ្នកបជាកចែខ្ញុំបញ្ជាចាប់អបមាថាបើទូកខ្ញុំចេញហ្នឹងអបងឯងភ្លុំកចែហ៎តើតែស្គាល់ចង្វាក់វាទៀតណាជួនកាលភ្លុំខុសអាទេហ៎អបមាថាទូកហ៎អេអេអេជ្រីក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 អេជ្រីកជ្រីកជ្រីកជ្រូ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 មកកភ្លៀងឡើយហើយអូយលោកកាយលោកកចែវាចូលទឹកហើយស្អីគេលឹងសោជ្រោចជ្រោចស្អីគេវាសាច់ទៅវាចូលទឹកទៅវាកូនក្របស្អីកូនក្របលំលែងលឺហុយដល់ទៅពេលអត់កចែចេះតែអំទៅអត់ដឹងស្ដាប់ចង្វាក់ទៅបុកច្រាំងបាក់កទូកចេញទឹកវងាត់ទៅចុះកូទឹកអីក៏ចេញច្រើនម៉េះអើចុះទឹកទៅលេតែតិចអីហើយមានពាក់មីអត់អំទូកនឹងស្អីអ៊ំទូកមានពាក់មីហើយមានពាក់មួកសុវត្ថិភាពឯងអ៊ំទូកឥឡូវឆ្លងទូកអីសិតតែមានមួកសុវត្ថិភាពហ៎គេអត់មានពាក់ទេមួកសុវត្ថិភាពហ៎អាមិនអត់ពាក់ពាក់ធ្វើស្អីការពារការពារស្អីការពារទូកលិចអីយើងយកអាមួកសុវត្ថិភាពហ្នឹងបាច់ទឹកចេញចាក់អាផ្ដាល់គេដែលគេទុកសគួរហ្នឹងបាច់បាច់ឯងដល់នឹងបាត់ហើយ
កុំសូវជាអួតពេកបើខ្លួនចាស់ហើយឲ្យដឹងខ្លួនចាស់អើខ្ញុំដឹងចាស់ខ្ញុំហុកហើយបងឯងខ្ញុំប្រាប់ហ៎បើសិនជាមន់វិញទៅនីតែមកទឹកឯងតុនកលងីអីបើសិនជាមន់ជុលវិញមកទឹកមែនចាធ្លាប់ជុលអេខ្ញុំមិនធ្លាប់ជុលទេអូខ្ញុំមិនបន្តែកំឡាំងខ្សោយវាមិនដូចក្មេងទេបើភួស្រែក៏អត់ទាន់គេដែរកំឡាំងដូចបងឯងចឹងអូអាក្មេងហ្នឹងហ៎វាលឿនណាស់ឆោតឆោតឆោតទៅល្វែងពេញថ្នាលឹងឡើងបាត់ណែអាចាស់ហ៎តបសកតយាមគាល់បានហើយហ៎ចាំមើលវាដីចំណាស់ផ្លាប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 ់នៅមើលតាញោចហើយវាកាត់ញោចហើយផ្លាប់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 ឡើងភ្លឺផ្លែតហើយហើយមកងាតុងគួយជក់ប្រៃលកែញយញយម៉ាញយញយម៉ាមិនញយឃើញគេមាត់មាត់នឹងកំសែងជាញយខ្លាំងពេកចាំម៉េចឲ្យវាចេះគោរពគេជានារីខ្លាផងកំសែងញយពេកខ្ញុំគោរពតាមតាមឯងអូតាមឯងទោះបីជាយ៉ាងណាក៏ដោយដើមទ្រូងរបស់បងក៏ដូចជាដើមទ្រូងរបស់អូនខុសទេកុំនិយាយខ្សោយដើមទ្រូងបងរៀបធេងដើមទ្រូងខ្លួនឯងអាដេបដប់ស្អីគេអាដេបដប់អត់ដឹងមើលខ្លួនឯងទៅណែមិនភ្លេចហើយយំមាញ់ជួបតាសូចអូនៅសៀមរាបយប់មាញ់ហ្នឹងទៅសំដែងនៅសៀមរាបអូចក៏បនគេធំណាស់បងគេហៅថាបនឆ្លងដងតុងហ្នឹងហើយចឹងតែមានកម្មវិធីបនត្រូវឆ្លងដងតុងចឹងឯងបាទហ្នឹងហើយឆ្លងទាំងអស់បនអីក៏ឆ្លងដែរហើយហើយហើយលោកតាសុចលោកឆ្លាតណាស់ហ្នឹងចាលោកទេគឺថាទេផងក៏ប្លែងផងគឺធ្វើមិនឲ្យដោយថាលោកយាយលោកយាយធុញមានការធុញទ្រាន់ទេចាបាទយើងល្មមល្មមអត់ឈ្នះលោកទេអឺចឹងអត់ហ៊ានទៅទេមួយលោកសុកចិត្តដល់ខ្ញុំខ្ញុំក្តៅក្រហាយថាតាំងពីជួបបងឯងខ្ញុំមិនដែលបានរង្វាន់ឬក៏បានលុយពីបងឯងសូម្បីតែមួយរៀលស្អីហ្នឹងហើយចង់បានរង្វាន់ចាចង់ស្រួលទេឥឡូវខ្ញុំសួរ5សំណួរ5សំណួរឆ្លើយតែមួយទេដូចគ្នាស្អីគេចាំស្ដាប់ហ่าអាស្អីសួរអីអាកៀងចាញ់សង្គ្រាមវៀតណាមដោយសារអីអីស្អីទៀតដុតពូតខ្លោចដោយសារអីស្អីទៀតសំណាបលិចទឹកដោយសារអីថ្មិញឈឺដោយសារអីស្រីស្នែតងន់ដោយសារអីអូខ្ញុំមិនល្ងងឯអាកាំងចាញ់សង្គ្រាមដោយសារខ្វះស្បៀងអីអាកាំងខ្វះស្បៀងដុតពូតខ្លោចដាក់ភ្លើងច្រើនសំណាបលិចទឹកមិនក៏មិនបូមចេញថ្មិញឈឺព្រមទៅពេទ្យអូស្រីស្នែតងន់អត់ប្រើស្រោមអនាម័យគេឲ្យឆ្លើយតែមួយទេឆ្លើយចាញ់ចាញ់សង្គ្រាមវៀតណាមដោយសារដកមិនទាន់ដកស្អីដកទួបដុតពូតខ្លោចដកមិនទាន់អូថ្មិញឈឺដកមិនទាន់សំណាបលិចទឹកដកមិនទាន់ស្រីស្នែតងន់ដកមិនទាន់ដកអីដកចេះស្អីដែរលោកទូចដកចិត្តមិនក៏មិនថាចិត្តដូចតែចេះតែអាណិតទៅណាអូស្រែកដល់ហើយណែអូអានឹងបានតែថាដកចិត្តមិនទាន់ហ្នឹងហើយចេះតែអាណិតហ្នឹងហើយស្គាល់ដបងស្គាល់ដបងហៅអ៊ំចុះបើស្គាល់ងុំស្គាល់ងុំហៅពូចុះបើស្គាល់យូស្គាល់យូហៅបងចុះបើញយដងញយដងប៉ាវាតេញអីតេញជូងទុកដើម3 8ដើម3អាហ្នឹងស្អីអាហ្នឹងអាហ្នឹងបងឯងលើដោឈ្មោះឲ្យឈ្មោះអាហ្នឹងវិញម៉ាចុ
យថាបងអាចដោឈ្មោះឈ្មោះហ្នឹងវិញនិយាយយយឡប់ទៅខ្ញុំឡប់នេះចេះធ្វើតឡងគ្នាកើតទៅចុះសួរថាអញ្ចឹងដើម្បីអាហ្នឹងឥឡូវខ្ញុំចង់ឆ្លើយដើម្បីយករង្វាន់ពីបងឯងឲ្យបានឲ្យមានស្នាដៃម្ដងអញ្ចឹងអាមិញឆ្លើយត្រូវអត់ត្រូវឥឡូវឆ្លើយខុសខុសបាន5ដងបានរង្វាន់50ដុល្លារអូអត់ទៅខ្លាចទេມັນជារវៃចាំមើលអានេះគេហៅអីគោយន្តចាំតាញ់ភ្លឺថាស្គរថានាំទៅឆ្លើយបំពេញយកមកអានេះគេហៅអីលមោដឹកតកអូយអញងាប់បដ ாய் អានេះគេហៅអីដបទឹកស៊ីអ៊ីវជាថាទៅអត់ហ៊ានថាចំខ្លាចខុសចិត្តហើយធ្លាក់លុយលើហើយហ្នឹងម៉ានដងហើយ3អញចាញ់បាត់រឿងអីចាញ់ឆ្លើយសួរ2ដងទេមកគេឲ្យឆ្លើយខុសបើ3មិនត្រូវហើយយេពីឆ្លើយលឿនយេឆ្លើយលឿននៃលឿនអូចាំមកឆ្លើយបាន3ដងមិនថា3ដង3ដងគេហែងគេឲ្យយកអាឆ្លើយខុសហើយមិនថា5ដង3ដងអត់ទេចាញ់វិញហើយឲ្យលុយខ្ញុំវិញមកទៅយូមករៀលមកឲ្យផងអូមករៀលអាណាចាយមករៀលឥឡូវខ្ញុំចង់សួរបងឯងវិញសួរមនុស្សកុំតើដេកយ៉ាងម៉េចមនុស្សកុំមនុស្សកុំណោះដេកបាត់ភ្នែកហ្នឹងគេចោះក្រែដេកអេដល់ណាចោះក្រែដេកទេឥឡូវខ្ញុំសួរវិញមុននឹងដេកយើងត្រូវធ្វើម៉េចមុននឹងដេកមួយទឹកស្អីទៀតអីមុនដេកមួយទឹកត្រូវខ្លះដេកអត់មួយទឹកគេខុសទាំងអស់អាហ្នឹងគេសោធរសោធរទៅអាយុ80ពូឥឡូវស្ដាប់ខ្ញុំវិញមុននឹងដេកអង្គុយវាមិនដាណាប្រាស់ភីងទៅទេมันអង្គុយលើក្រែសិនបានដេកវាមិនដែលអាចទៅឃើញក្រែលោតអីស្វាំងពេលស្វាំងវាមិនដែលពេលស្វាំងទៅដល់ជិតក្រែដាំដងហ្មងអត់មានអង្គុយទេទេស្វាំងខ្ញុំឃើញអ្នកស្វាំងអាចមានអង្គុយទេគឺដាំដងព្រុសទៅហ្មងបើមិនអង្គុយដែលកើតទេតែថ្ងៃមុនទុនលៀកនៅលើឡានកូនរាសោះហ្នឹងមិនអាហ្នឹងមានអង្គុយណាទៅមកព្រុសព្រួយវាចេះហ្មងកុំបានគេឲ្យថ្នាំលេបតន់មកពីកំពង់សោមបីចេតឥឡូវអត់តន់នឹងឡើយទេអ្ហ៎បើអត់តន់នឹងតែស្អែកយើងទៅជួបគ្នាទៀតហើយជួបនេះណាមត់មេមត់ចាំមិនចង់ជួបបងទេម៉េចចុះអូបងឯងណាត់ខ្ញុំទៅជួបគ្នានៅមេមត់ហ៎មេមត់កម្មវិធីការគេមិនមែនណាត់ស្អីទេទៅបំរើការងារគេខាងសិល្បៈអូខ្ញុំចង់ណាត់បងឯងបើសិនជាបងឯងចង់ជួបខ្ញុំទៅក្នុងដងទឹកខ្ញុំខ្មាំងកែបអ្ហ៎មិនបានតរងកែបអូចុះផ្ទះវាឡាផ្ទះល្វែងគេបរិយគេធំធំអូទៅសំតនេក្នុងដងទឹកមិនវិញឥឡូវខ្ញុំចង់សួរបងឯងមួយឈើស្រុកខ្មែរយើងតើមានប្រមាណមុខឈើមានឈើបណាត់មានបេងបេងនាងនួនបេងនាងនួនធម្មតាទេបេងនាងខ្មៅបេងនាងអ្ហ៎មិនបានទៅបេងនាងខ្មៅវិញអញសាឡាវបឹងក្លំមានក្លំមាន3មុខដែលល្អ3មុខដែលល្អបេងនាងខ្មៅមើលអន្តរ័យហុចដុំថ្មតិចមកចំណាស់ហ្នឹងឯងញ័រទៅត្រើកដើរតោកជាងឯងទៅរកបេងនាងខ្មៅស្អីទៀត
មើលតើអញបោះដុំថ្មម្ដុំអញដាក់ប្រមាញបិចមាត់មើលចុកកែងសួរឈើបណិតអីខ្ញុំចង់ដឹងថាឈើបណិតនៅស្រុកខ្មែរយើងមិនចាំបាច់ទៅបេងនាងខ្មៅហ្នឹងហើយវាអាហ្នឹងវាល្អជាងគេបោះសាឡៅក៏សាឡៅចុះចាំបាច់ប្រើពាកសាឡៅបងអើវានៅអាមាត់បងបានវាល្អហើយចាំបាច់សាឡងបកាច់អីចុំមកច្រានដួលឥឡូវហើយបេងនាងខ្មៅសាឡៅបងក្លឹបមានច្នោះហ្នឹងឯងនៅឃ្លានដល់កាទេឃើញក្តៅខ្ញុំឮថាបងមានបញ្ហាអង្គផ្លាស្ទិកនិយាយទៅបងបងលក់អង្គនៅទីនេះ76ឆ្នាំហើយមិនដែលមានរឿងអញ្ចឹងសោះអូស៊ីបានអញ្ចឹងថ្ងៃក្រោយអរឈឿនឈឿនអរឿងអូក្រិតតិជនខ្ញុំមានរឿងសំខាន់ចង់ប្រាប់លោកបុគ្គលិករោងសិលរបស់លោកឈ្មោះអរុនយកមិញទៅបានគេសម្លាប់រឿងមនុស្សស្លាប់ហ៎អង្គស្រីអង្គចាញ់ផងឥឡូវរឿងអង្គផ្លាស្ទិកមកដល់ណាទៀតរឿងនេះវាមិនទៅណាឆ្ងាយពីរោងម៉ាស៊ីននេះគាត់ធ្លាប់មានរឿងជាមួយនឹងអ្នកណាអត់ពួកខ្ញុំសន្និដ្ឋានថារឿងកិច្ចកម្មរបស់អរុននៅអង្គផ្លាស្ទិកមានពាក់ព័ន្ធគ្នាមានតើជួនទេសនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង7ដល់ម៉ោង8យប់លើកញ្ចក់ទូរទស្សន៍ CTN សូមកុំភ្លេចរងចាំទស្សនាដើម្បីមានឱកាសឈ្នះរង្វាន់ទូរស័ព្ទ Vivo V11i 1រង្វាន់រៀងរាល់សប្តាហ៍នាំមកជូនលោកអ្នកដោយស្មានជីវិតរស់រវើងពងនឹងមុខតជាកេសប៊ីមុខសភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ដោយមិច Super Gold លេខ3ជួយសាងមូលដ្ឋានគ្រឹះដើម្បីអនាគតរបស់កូនអ្នកការកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភិជាទៅកំពានពើសម្រាប់គ្រប់ការងារដោយក្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនចាំណាត្រូវលាបអេលីបមុននឹងធ្វើសក់អេលីបរត់ទីតាមក្តីស្រឡាញ់ក្នុងគ្រួសាររត់ទីរត់ទីដោយក្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមនឹងមុខតជា Gatsby មុខសភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ Just រសជាតិស្លឹកតើថ្មីស្មានជីវិតរស់រវើងនាំមកជូនលោកអ្នកដោយបង្កាស Sugar Free មានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពេញកម្លាំងបានHoney Lemon ផ្សំពីទឹកក្រូចឆ្មាស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olatte ភេសជ្ជៈនៃសម្រស់និងសុខភាពឯងពីដើមមកគេប្រឡងរត់ម៉ារ៉ាតុងភពលោកអូក៏ដី700គីឡូឯងរត់តែ5 10នាទីអត់ដល់មកដល់ចឹងភពលោករកលេខដាក់អត់បានឯងឲ្យសូនហ្មងអត់មានលេខដាក់ប្រឡងភពលោកអ្ហាប្រឡងនៅណានៅយើងអូស្ត្រាលីនេះវត្តទេអូស្ត្រាលីពីមុនភូមិយើងដើមថ្នោតច្រើនណាស់រាប់លានដើមហ៎ប៉ុន្តែកាលខ្ញុំមកពេញកម្លាំងខ្ញុំនៅក្មេងខ្ញុំរឿងគ្រួសារមួម៉ៅខឹងតាពុកមកបន្តិចខឹងដើមថ្នោតទាត់ហើយដើមថ្នោតមកដើមតាពីរជើងស្អីឡើងស្លោកស្លឹកមកហើយអូជំនាន់ឯងពងឲ្យលីងពោះខ្លាំងពោះត្បាល់ប៉ុណ្ណាហ្នឹងហក់ខ្លួនអគ្រូអត់មានហក់ផ្លុងមកវ៉ាអូនមកហាមត់វាមកមកចាក់ឯងហ៎ឯងលើកឲ្យទប់ទប់មិនជាប់បានប៉ុណ្ណាហ្នឹងមកភ្លឹបលេបឲ្យចូលប្លុកពោះចូលពោះពោះចូលប្លុកដើរលេងហ្នឹងចឹងដើរលេង2ម៉ោង3ម៉ោងខ្ញុំចង់ពោះពោះហ្នឹងបងពោះពោះហ្នឹងចង់ចេញវិញយកក្បတ်យកក្បောက်បើងឲ្យទ្វីឯងដូចទ្វីឯងដើរចេញមកដើរចេញទៅមិនដឹងពោះឃើញឯងស្វាយអង្គមយ៉ាងដែរនិយាយទៅពីមុនត្រូវការឆ្លងទន្លេឆ្លងទឹកអីឯងកំរោចិះទូកហ៎
ជិះទូកយូជិះស្អីវាអានាមម៉ាក្មេងក្មេងហ្នឹងវាអានាមប៉ុណ្ណឹងដើមថ្នោតអូអីចង់ជិះឯងក៏មិនដើមនិយាយទៅវាអានាមប៉ុណ្ណឹងដើមថ្នោតបលែងលេងយកមកលីលីអស់ទៅអស់មកកាត់ខ្នងវាបើករួយមកឡងតាំងមកហ្នឹងណាយោយើងមិនយកបកក្បាលមួយវាទេយើងយកអាអណ្ដាតយើងលឹកថ្មញវាដូចនិយាយទៅដូចចដូនមួយវាអានាមហ្នឹងជិះទៅច្បាយអកាត់ហ្នឹងឯងឆ្លងលេងដែលជិះវាអានាមវែកបីទេជីតាវែកបាយយើងនឹងទូជួនចេះសម្រាលខ្លួនបាទឥឡូវស្ដាយជើងអស់ជើងអស់លេងតាំងវាពោះចឹកនឹងវាស្វិតជើងអស់លេងមកធ្វើឲ្យលេងកើតឯងហ្នឹងមកផ្លុំជើងខ្ញុំឡើងស្វិតអស់ចុះខ្ញុំផ្លុំជើងខ្លួនឯងស្វិតដែរឥឡូវវាអត់មានពោះលេងឥឡូវហ្នឹងចង់បានពោះបលែងលេងតាពោះអាយយកពោះមកប្រចាំកាច់អីកាជាងអត់តែដើរបានវិញហើយដើរបកាយយោហើយតែឯងឈោអាឈោអាឈោតែឯងឈោអាឈោទៅអីហីហីអឺតែដើរបានវិញហើយយើងជាយូរអីហើយយើងអត់ដើរអូយខនដេកលឺអាទេ10ឆ្នាំព្រះហើយយើងអត់រៀនដើរចេះហ្នឹងអុយលាទេអ៊ីអ៊ីចេះចេះអ៊ីយ៉ាចេះចេះយោអញអរគុណណាស់អាចៅអើយជើងតាដើរបានទេមានអាចៅអើយជើងអាឡងហើយមកឲ្យឃើញមកអើយអូយអាបកាច់ណៃបើឡានអត់មើលអញទេអើយអេអញមិនដឹងតងប់អាប្រហែលណាដែរមិនដឹងតងប់អញអាមិនហើយបងអូនេះឈាមខ្លាំងនេះសាគ្នាឯងអើយអាហ៊ុយជើងស្វិតបាក់ដែរបងអាទៅចេញនេះឯងទៅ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 ចេះចេះចេះដល់កោហ្មងម៉ាអាមុនស្វត់ដែរណាអានេះម៉ត់តបាក់បាក់ទៀតអាកាមែលឡូជាទេវិញយាទេមអញអើយបងប្អូនអើយខ្ញុំបាក់ជើងវិញទៀតហើយបាក់កាស៊ូដាស៊ីមានជាស្កោ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានHoney Lemon ផ្សំពីទឹកក្រូចឆ្មាស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olatte ភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវិលមុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេសជ្ជៈពេញកម្លាំងអូឡាទេទីសេជីងគេមានទឹកផ្លែឈើលីទឹកដោះគោសម្បូរវីតាមីនកាល់ស្យូមខ្ពស់ឆ្ងាញ់ជាងគេញ៉ាំអស់អត់ខ្ចោះជួយដល់សម្រស់ថែសុខភាពមានតែអូអូអូឡាទេI'm gonna go to the hospital.
ឆ្ងាញ់ស្រស់ស្រាយអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាតេវីរភាពនៃការតស៊ូរបស់កម្ពុជាអ្នកប្រដាល់ទាំង8រូបក្នុងការប្រជែងជោគខ្សែក្រវ៉ាត់ជើងឯកគុណខ្មែរសូរ៉ាសូមតាមដានដំណើរផ្សងព្រេងរបស់ពួកគេដូណាដល់ខ្លាំងជាម្ចាស់ខ្សែក្រវ៉ាត់ប្រតិការទី1នេះថ្ងៃអាទិត្យទី10មីនានេះគូមិត្តភាពអន្តរជាតិបឿនសុខហុញមកពីក្លឹបពុតស្រីវងកីឡាបូសែនជ័យប្រកួតជាមួយអ្នកប្រដាល់ខេត្តឈុនបុរីគុកពេតសិទ្ធផាន់វ៉ាលេករឿងសរតមកពីក្លឹបតបពិសេសឆាត់យោ911ប្រកួតជាមួយភិតវិស្ណុកំប៉ាន់មួយថៃពុតម៉ាណូយមកពីក្លឹបពុតស្រីវងកីឡាបូសែនជ័យប្រកួតជាមួយអ្នកប្រដាល់អ៊ីរ៉ង់យូនីសទីបួទួលព្រៀងវត្តមានចាប់ពីម៉ោង8ដល់ម៉ោង10:30នាទីព្រឹកតាមកញ្ចក់ទូរទស្សន៍ CTN ជើងឯកគុណខ្មែរសូរ៉ាឧបត្ថម្ភផ្ដាច់មុខដោយសូរ៉ាភេសជ្ជៈបើកម្លាំងតែមួយគត់ចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខសំប្រានជាភេសជ្ជៈខ្ទិះដូងរសជាតិប្លែកឈើដែលចម្រាញ់ចេញពីខ្ទិះដូងទឹកដូងសាច់ដូងនិងផ្លែឈើសុទ្ធ 100% នេះជាក្រុមអ្នកប្រដាល់គុណខ្មែរហើយនេះជាក្រុមអ្នកប្រដាល់គុណអន្តរជាតិប្រដាល់អន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លានថ្ងៃសៅរ៍ទី9មិនិនេះគូដណ្ដើមប្រាក់លានឈុតស្រីវត្តរមកពីក្លឹបរាហ៊ូកីឡាខេត្តបន្ទាយបងប្រកួតជាមួយអ្នកប្រដាល់ខេត្តបុរីរម្យសេកសាន់ពេលេបុរីរម្យពុនសុធាមកពីសមាគមកីឡាប្រដាល់ក្រសួងកាភិជាតិប្រកួតជាមួយអ្នកប្រដាល់ខេត្តកាឡាស៊ីនសហរដ្ឋសសិទ្ធប្រភារួមទាំងគូពិសេសជាច្រើនទៀតសូមចូលរួមធ្វើជាសាក្សីនៃម្ចាស់ប្រាក់លៀនក៏ក្រៅសង្វៀន CBS ថ្ងៃសៅរ៍នេះផ្សាយផ្ទាល់ចាប់ពីម៉ោង2រសៀលតទៅតាមកញ្ចក់ទូរទស្សន៍ CTN MyTV និង CNC ប្រដាល់អន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លៀនឧបត្ថម្ភផ្ដាច់មុខដោយខារ៉ាបាវនេះតទៅដល់អស្ចារ្យគម្រោងអ៊ីឈីតានផ្លាស់ប្ដូរជីវិតរបស់អ្នកល្អម្លេះទេប្រេងតូឡាសៀងភីវត្រាតាប៉េជួយបានមួយផ្ទះក៏ក្ដៅទាំងគ្រួសារឆ្នាំដុសធ្មេញដល់ប៊ូគូផ្កាឈូក2ដើម្បីសុខភាពអញ្ចាញនិងធ្មេញដែលស្អាតល្អពីធម្មជាតិទឹកត្រជាកាមីបបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាត្រីខសញ្ញាមកុដជាជំរឿថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើគេមីស្ទីនបិយូធីសំអាចរកទិញបានតាមកន្លែងលក់គ្រឿងសម្អាងទូទាំងប្រទេសអ
រីត្រីសែនស្ងាត់ចូលបំផាត់ចិនបញ្ចេញរាងស្មីមានវងតារារាងត្រៀបប្រាចន់ថ្លៃបាត់តែរូបស្រីឲ្យបងកុំព្រីឯកាប្រែប្រួតឬវៀនកម្មកំណត់ដឹងតូនកម្មរូខ្ញុំឃ្លាតអ្នកមានគុណពីតូចទាំងមិនដឹងខ្លួនឈឺឆាប់ទួនទួនស្នេហាក៏គេបំបែកមកចាំងស្នេហាបាត់កែវទៅណាសងខាបងស្ទើបំបាយ